ចតសនិកជនដល់ឡាយនេះវិញអាយដាមនប់រតនិមលគឺបានមានប្រសាសន៍ឲ្យដឹងថាប្រសិនបើថ្នាក់ដឹកនាំឬក៏បុគ្គលណាដែលខិតខំស្វែងរកនៅសុខសន្តិភាពទទួលបានដោយជោគជ័យជូនដល់ប្រទេសជាតិនិងប្រជាពលរដ្ឋគេចាត់ទុកថាជាវីរបុរសរបស់ប្រទេសជាតិប្រសិនបើបុគ្គលណាដែលបំផ្លាញនៅសេចក្តីសុខនិងសន្តិភាពរញ្ច្រានប្រទេសឲ្យធ្លាក់នៅក្នុងសង្គ្រាមនិងគ្រោះមហន្តរាយត្រូវបានគេចាត់ទុកថាជាថ្មិលរបស់មនុស្សជាតិឯកឧត្តមនបរតនិមលនិងលោកជំទាវតំណាងឯកឧត្តមគតិបណ្ឌិតហ៊ីងប៊ុនហៀងនាយរងនាយករងចាខុតតកាឡៃសម្ដេចនាយកហ៊ុនសែនបានថ្លែងនៅក្នុងពិធីសម្ដែងសម្ណាជាមួយនឹងប្រជាពលរដ្ឋនិងពុទ្ធបរិស័ទស្ថិតនៅក្នុងឃុំស្រង់ស្រុកគងពិសីខេត្តកំពង់ស្ពឺកាលពីថ្ងៃទី13សីហាអាយដាមបានបន្តថាប្រជាជនកម្ពុជាចាត់ទុកសម្ដេចតេជោហ៊ុនសែនជាស្ថាបនិកសន្តិភាពនិងជាវីរៈជនរបស់កម្ពុជាក្នុងប្រវត្តិសាស្ត្រសម្ដេចតេជោហ៊ុនសែននិងវីរៈជនស្នេហាជាតិព្រមទាំងប្រតិបត្តិកសន្តិភាពជាច្រើនរូបបានខិតខំស្វែងរកនៅសន្តិភាពឆ្លងកាត់ការលំបាកគ្រប់ជំពូកគ្រប់ឧបសគ្គបូជាសាច់ស្រស់ឈាមស្រស់បដូរយកសន្តិភាពជូនជាតិមាតុភូមិនិងប្រជាជនរហូតដល់ពេលនេះប្រទេសកម្ពុជាទទួលបានសុខសន្តិភាពពិតប្រាកដជាមូលដ្ឋានគ្រឹះដ៏សំខាន់ឈានទៅរកវឌ្ឍនភាពជឿនលឿនរីកចម្រើននិងការអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអាយដាមបានអំពាវនាវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ប្រជាពលរដ្ឋចូលរួមថែរក្សាសុខសន្តិភាពនេះទាំងអស់គ្នានិងដឹងគុណពីសន្តិភាពពីព្រោះសន្តិភាពមានតម្លៃមិនអាចកាត់ថ្លៃបានសម្រាប់មនុស្សជាតិលើពិភពលោកសន្តិភាពនៅកម្ពុជានឹងនៅបន្តភាពរឹងមាំឋិតថេរគង់វង្សជាអមតៈកុំឲ្យជនអគតិមួយចំនួនតូចណាមួយមកបំផ្លាញសន្តិភាពនៅកម្ពុជាបាននោះឡើយក្នុងនាមអាយដាមគតិបណ្ឌិតហ៊ីងប៊ុនហៀងអាយដាមនបរតនិមលបានជំរុញដល់អាជ្ញាធរមូលដ្ឋាននិងក្រុមការងារបន្តចុះទៅដល់មូលដ្ឋានជាប្រចាំដើម្បីស្វែងយល់ពីសុខទុក្ខរបស់ប្រជាពលរដ្ឋនិងស្ដាប់តាមសំណូមពរបញ្ហាប្រឈមនានាដូចជាសេវាសាធារណៈសេវាសំណូមពរសេវាតម្រូវការរបស់ប្រជាពលរដ្ឋដោះស្រាយបានទាន់ពេលវេលានៅក្នុងឱកាសនោះដែរឯកឧត្តមនបរតនិមលនិងលោកជំទាវក៏បាននាំយកអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រះបណ្ឌិតឧបត្ថម្ភជូនយាយជីតាជីលោកគ្រូអ្នកគ្រូសាសានុសិស្សក្រុមយុវជនកាយរិទ្ធកាកបាទក្រហមកម្ពុជាខ4ចាប់ប្រជាពលរដ្ឋសាលាស្រុកក្រុមប្រឹក្សាឃុំនិងសាលាឃុំ13ឃុំគណៈកម្មការអាចារ្យវត្តនិងប្រជាការពារអញ្ញាធកងកម្លាំង3ប្រភេទមានក្រណាត់សក្រមានិងថវិកាមួយចំនួននឹងបាននាំយកនៅបច្ច័យពីដង្ហែអង្គការប្រាក់50លានរៀលនិងសម្ភារៈដែលមានជាអង្ករ200គីឡូក្រាមប៊ីចេង5គីឡូក្រាមត្រីខ1កេះមី10កេះធំទឹកដោះគោ1កេះធំទឹកក្រូច10កេះទឹកសុទ្ធ10កេះទឹកត្រី2យួរទឹកត្រីចាប់ពីយួរហើយសម្រាប់ប្រកេនវត្តក្រាំងកំពីព្រមទាំងទទួលសំណូមពរជួសជុលផ្លូវលំមួយខ្សែប្រវែង2100ម៉ែត្រក្រាលថ្មថែមទៀតផង